ចាស់ទស្សនិកជនជាទីមេត្រីក្រុមសេតាវិទូដែលមកពីក្រុមហ៊ុន Morgan Stanley បានឲ្យដឹងថាកំណើនសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីអាចនឹងមានការកើនឡើងខ្ពស់ជាងប្រទេសដែលអភិវឌ្ឍប្រមាណ 5% នៅក្នុងដំណាក់ឆ្នាំ2023នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី13ខែមេសាឆ្នាំ2023ក្រុមសេតាវិទូមកពីក្រុមហ៊ុន Morgan Stanley បានឲ្យដឹងថាកំណើនសេដ្ឋកិច្ចរបស់តំបន់អាស៊ីអាចកើនលើសប្រទេសអភិវឌ្ឍចំនួន 5% នៅដំណាក់ឆ្នាំ2023ដែលជំរុញដោយការបន្ធូរបន្ថយវិធានការទប់ស្កាត់ជំងឺ COVID របស់ចិនតម្រូវការក្នុងស្រុកដ៏រឹងមាំនិងអត្រាការប្រាក់មិនសូវរឹតបន្តឹងនេះបញ្ជាក់តាមទីភ្នាក់ងារព័ត៌មាន Reuters ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់កំណត់សម្គាល់ដែលសរសេរដោយក្រុមសេតាវិទូនៃក្រុមហ៊ុន Morgan Stanley ហៅកាត់ MS Asia ដែលដឹកនាំដោយលោក Chetan Ayat ដែលបានចុះផ្សាយកាលពីថ្ងៃអង្គារថាភាពតានតឹងផ្នែកធនាគារនាពេលថ្មីៗនេះនៅសហរដ្ឋអាមេរិកនិងអឺរ៉ុបជួយឲ្យអាស៊ីមានការប្រុងប្រយ័ត្នដែលនឹងទទួលបានលទ្ធផលល្អប្រសើរជាងលោកអាយ៉ាបានសរសេរថាស្តង់ដារនៃការផ្តល់ប្រាក់កម្ចីនឹងត្រូវបានរឹតបន្តឹងនៅសហរដ្ឋអាមេរិកនិងអឺរ៉ុបហើយនឹងដាក់បន្ទុកលើតម្រូវការក្នុងស្រុកលោកបានបន្ថែមថាបើទោះជាករណីនេះនឹងរីករាលដាលមកកាន់អាស៊ីក្នុងទម្រង់ជាការប៉ះពាល់ដល់ការស្ទុះងើបឡើងវិញនៃតម្រូវការខាងក្រៅក៏ដោយក៏យើងគិតថាអាស៊ីនឹងនៅតែអាចបង្កើតតម្រូវការក្នុងស្រុកបានគ្រប់គ្រាន់ដើម្បីបន្តឲ្យមានកំណើនផ្សេងៗងាកមករកអាស៊ីក្រុមហ៊ុន MS ក៏សម្គាល់ថាកំណើន 5% ខ្ពស់ជាងប្រទេសអភិវឌ្ឍនិងជាអត្រាខ្ពស់បំផុតចាប់តាំងពីឆ្នាំ2017យោងតាមទីភ្នាក់ងារព័ត៌មាន Reuters ធនាគារ MS បានឲ្យដឹងទៀតថាធនាគារកណ្ដាលអាមេរិកនិងធនាគារកណ្ដាលអឺរ៉ុបបានដំឡើងអត្រាការប្រាក់475ពិន្ទុមូលដ្ឋានឬ4កណ្ដាលសញ្ញា75ភាគរយនិង350ពិន្ទុមូលដ្ឋានឬ3កណ្ដាលសញ្ញា5%រៀងគ្នាក្នុងគោលបំណងទប់ស្កាត់កំណើនអតិផរណាប៉ុន្តែវត្តនៃការដំឡើងអត្រាការប្រាក់នៅអាស៊ីត្រូវមិនខ្លាំងក្លាទេក្រុមហ៊ុន MS បានបន្ថែមថាលើពីនេះទៅទៀតការបើកដំណើរប្រទេសឡើងវិញរបស់ប្រទេសចិនបានផ្ដល់អត្ថប្រយោជន៍ដល់ប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ីខណៈដែលប្រទេសដែលមានសេដ្ឋកិច្ចធំធំចំនួន3ផ្សេងទៀតរបស់អាស៊ីគឺជប៉ុនឥណ្ឌានិងឥណ្ឌូនេស៊ីសុទ្ធតែមានកត្តាជំរុញសេដ្ឋកិច្ចជាក់លាក់ដែលជំរុញដំណើរការក្នុងស្រុក